ជំរាបសួរអោកលោកអ្នកបងប្អូនជាទីស្រឡាញ់ជាថ្មីម្ដងទៀតថ្ងៃនេះយើងសិក្សា merian វគ្គទី2នៃ merian ត្រាប់តាមព្រះមុននឹងយើងចាប់ដើម merian នេះខ្ញុំសូមសួរសំណួរថាតើយើងធ្វើយ៉ាងម៉េចឲ្យមានជីវិតដូចព្រះយេស៊ូវបានហើយយើងអាចដំណើរជីវិតដោយត្រាប់តាមឲ្យដូចព្រះអង្គយ៉ាងម៉េចនៅក្នុងជីវិតយើងជីវិតព្រះយេស៊ូវនោះគឺជាទីដៅ ពន្តែមុននឹងទៅដល់ទីដៅឲ្យមានជីវិតដោយព្រះយេស៊ូវបាននោះយើងចាំបាច់ត្រូវចេះរបៀបដំណើរជីវិតរបស់ព្រះយេស៊ូវនៅពេលដែលទ្រង់ចាប់កំណត់ជាមនុស្សហើយត្រាប់តាមព្រះយេស៊ូវដោយដំណើរជីវិតទៅមានលទ្ធផលល្អគឺមានជីវិតដោយព្រះយេស៊ូវយ៉ាងពិតប្រាកដចំណងជើងនៃមេរៀនលើកនេះមានចំណងជើងថាការប្រាប់តាមព្រះយេស៊ូវដោយដំណើរជីវិតមេរៀនលើកនេះនឹងបង្រៀនឲ្យបងប្អូនចេះត្រាប់តាមព្រះយេស៊ូវដោយដំណើរជីវិត ជីវិតតាប់តាមព្រះយេស៊ូវដោយដំណើរជីវិតនោះយើងអាចមើលទៅតាមជីវិតរបស់លោកពូដែលជាអ្នកជឿជាច្រើននៅក្នុងព្រះគម្ពីរគឺជាការតំណ ्ञ តំនងជាមួយនឹងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃជួនកាលនៅក្នុងប្រតិការរបស់ក្រុមជំនុំជាដើមតើយើងនឹងដំណើរជីវិតឲ្យដូចព្រះយេស៊ូវដោយរបៀបណារបៀបដំណើរជីវិតឲ្យដូចព្រះយេស៊ូវដែលយើងត្រូវតែត្រាប់តាមនោះមានដូចតទៅ ប្រការទី1គឺដំណាក់ដំណងនឹងប្រជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃអ្នកខ្លះធ្លាប់បានប្រាប់ថាព្រះយេស៊ូវទ្រង់ជាព្រះដូច្នេះទ្រង់អាចដំណើរជីវិតយ៉ាងល្អអត់ខកបានតែខ្ញុំជាមនុស្សខ្ញុំមិនអាចដំណើរជីវិតយ៉ាងល្អអត់ខកដោយព្រះយេស៊ូវបានទេតែថ្ងៃនេះព្រះគម្ពីរបានបញ្ជាក់ឲ្យបងប្អូនឃើញថាទោះបីជាព្រះយេស៊ូវទ្រង់ជាម្ចាស់100%តែទ្រង់ក៏នៅជាមនុស្ស100%ដែរដល់ ហើយព្រះគម្ពីរភីលីបជំពូក2ខ6បានបញ្ជាក់ឲ្យយើងឃើញថាការដែលព្រះយេស៊ូវដំណើរជីវិតនៅក្នុងពិភពលោកទ្រង់មិនបានក្តោបក្តាប់ឋានៈជាព្រះជាម្ចាស់ទេតែទ្រង់បានប្រើឋានៈជាមនុស្សដំណើរជីវិតយ៉ាងសាមញ្ញវិញដូច្នេះហើយយើងម្នាក់ៗដែលបានជឿឬទ្រង់ជាងអាចនឹងត្រាប់ជីវិតតាមដូចព្រះអង្គបានដើម្បីយើងអាចដំណើរជីវិតឲ្យដូចនឹងព្រះយេស៊ូវបានគឺមាន៣ប្រការតែប្រការទី1គឺយើងទំនាក់ គម្ពីរព្រះវិជិមចាស់24ម៉ោងក្នុងមួយថ្ងៃនៅព្រឹកគម្ពីយូហានចំព ুক 5ខ19និងចំព ুক 10ខ13ហើយចំព ুক 17ខ21បានបកស្រាយថាព្រះវិជិមចាស់នៅក្នុងព្រះយេស៊ូវហើយព្រះយេស៊ូវក៏នៅក្នុងព្រះវិជិមចាស់ដែរព្រះយេស៊ូវមិនបានធ្វើអ្វីដោយព្រះអង្គផ្ទាល់ឡើយទ្រង់ធ្វើកិច្ចការណាដែលទ្រង់បានឃើញព្រះវិជិមចាស់ទ្រង់ឲ្យធ្វើតែប៉ុណ្ណោះកិច្ចការអ្វីដែលទ្រង់ធ្វើកិច្ចការនោះក៏ព្រះវិជិមចាស់ធ្វើដែរ ハイព្រះជាម្ចាស់និងព្រះយេស៊ូជាមួយអង្គទេមិនបានញាច់ដាច់ចេញពីគ្នាឡើយនៅក្នុងន័យនេះព្រះកម្ពីដល់ខ្ញុំបានលើកឡើងបានបញ្ជាក់ឲ្យយើងឃើញថាព្រះយេស៊ូទ្រង់ដំណើរជីវិតចិត្តដិតនិងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃយ៉ាងពិតប្រកបយើងម្នាក់ៗនៅក្នុងព្រះអង្គដែលជាអ្នកជឿព្រះយេស៊ូហើយយើងអាចត្រាប់តាមព្រះយេស៊ូបានគឺការដំណើរជីវិតដោយចិត្តដិតជាមួយនឹងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃ ព្រះគម្ពីរយ៉ូហានចំពោះ14ខ16ដល់17បានបកស្រាយថាអ្នកជឿព្រះយេស៊ូវមានព្រះវិញ្ញាណបរិសុទ្ធសន្តិធិនៅជាមួយរហូតទៅខនៃនេះដែលខ្ញុំបានអានជូនអំបិញមិញបានបញ្ជាក់ឲ្យយើងឃើញថាយើងជាអ្នកជឿព្រះយេស៊ូវយើងអាចចិត្តដិតជាមួយនឹងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃបានពីព្រោះព្រះជាម្ចាស់បានសន្តិធិនៅជាមួយនឹងយើងរហូតទៅហើយផពប្រយោជន៍នៃការដំណើរជីវិតចិត្តដិត ព្រះជាម្ចាស <|ja|>> ់24ម៉ោងក្នុងមួយថ្ងៃគឺជាជីវិតពិតជាងងមឲ្យយើងឃើញថាយើងជាមនុស្សដែលមានសារៈសំខាន់នៅចំពោះព្រះជាម្ចាស់ដែលព្រះអង្គបានរាប់អ្នកថាជាកូនរបស់ព្រះអង្គដែលមានឋានៈខ្ពង់ខ្ពស់ពីព្រោះលោកអ្នកខ្លាយទៅជាកូននីស្ដាច់ឬអត់ទាំងស្ដាច់ហើយលោកអ្នកបានកើតជាថ្មីពីកូនប្រែតឲ្យមកជាកូនព្រះលោកអ្នកបានប្រែចិត្តពីខ្លួនជាទីពឹងខ្លួនមកជាទីពឹងព្រះវិញ កូនលោកអ្នកបានដំណើរជីវិតនៅក្នុងវដ្ដទៀងម្ចាស់24ម៉ោងក្នុងមួយថ្ងៃជីវិតលោកអ្នកមានតម្លៃនិងមានដំណាភាពណាស់ហើយលោកអ្នកនឹងបានជឿជាក់100%នៅសក្តិសិទ្ធិសង្គ្រោះតែលោកអ្នកបានទទួលពីប្រជាម្ចាស់ដោយសារប្រគົນរបស់ទ្រង់គឺថាបើលោកអ្នកអាចចាក់ចេញពីលោកកីនេះនៅថ្ងៃនេះលោកអ្នកពិតជាទៅនៅស្ថានជាមួយនឹងប្រជាម្ចាស់នៅឯស្ថានបរមសកដែលជានគររបស់ប្រជាម្ចាស់យ៉ាងពិតប្រាកដ សំណួរសួរថាតើយើងនឹងអនុវត្តជាក់ស្ដែងដើម្បីឲ្យជីវិតរបស់យើងអាចដំណើរយ៉ាងចិតដិតជាមួយព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃបានយ៉ាងដូចម្ដេចចម្លើយយើងត្រូវຝឹកហ្វឺនចិតដិតជាមួយនឹងព្រះជាម្ចាស់ជាផ្លូវការហើយការຝឹកហ្វឺនចិតដិតព្រះជាម្ចាស់នឹងក្រៅផ្លូវការដែលជាសកម្មភាពដែលអ្នកជឿព្រះយេស៊ូវគ្រប់រូបអ្នកនោះមានព្រះជាម្ចាស់នៅក្នុងជីវិតស្រាប់ហើយដូច្នេះឲ្យយើងត្រឹមតែជៀបឲ្យឧស្សាហ៍ មានដំណាក់តំណងជាមួយប្រជាម្ចាស់ជារឿយរឿយចំណុចទី1ចិត្តដិតជាមួយនឹងប្រជាម្ចាស់ជាផ្លូវការដំបងបងអស់នោះគឺការតាំងចិត្តមកថ្វាយបង្គំប្រជាម្ចាស់រដ្ឋថ្ងៃអាទិត្យជាកំខានហើយបន្តរហូតគឺជាការតាំងចិត្តចូលរួមប្រជុំកោសការបស់ក្រុមជំនុំខ្លួនជាប្រចាំតែមិនអខានឡើយព្រះយេស៊ូវបានធ្វើដូចនោះដែរគឺទ្រង់បានទៅព្រះវិហាររបស់សប្បាដែរ ហើយត្រូវបានជួបរួមកោសកែជាមួយសិស្សចិត្តដិតរបស់ត្រង់12នាក់មិនត្រឹមតែរង់សប្ដាទេតែរង់ថ្ងៃតែម្ដងដូច្នេះរង់សប្ដាលោកអ្នកពិតជាអាចធ្វើបានបើលោកអ្នកធ្វើជីនិចលោកអ្នកក៏ពិតជាឈានទៅមុខមួយជំហានទៀតគឺការជួបមុខរួមអធិដ្ឋាននៅឯព្រះវិហារនៅថ្ងៃដែលក្រុមជំនុំរបស់លោកអ្នកបានធ្វើដូចជាថ្ងៃពុតឬប្រហោះសុកនឹងសាវនៅថ្ងៃណាមួយដែល អ្នករួមចិត្តគ្នាអធិដ្ឋានសម្រាប់ក្រុមជំនុំរបស់ខ្លួនប្រការទី2តំណាក់តំណងជាផ្លូវការមួយទៀតនោះគឺការអធិដ្ឋានអានពិចារណាព្រះគម្ពីររាល់ថ្ងៃដើម្បីຝឹកຝົນចិត្តដិតជាមួយព្រះជាម្ចាស់នាំឲ្យជីវិតរបស់លោកអ្នកអាចຝឹកហាត់តំណាក់តំណងជាបណ្ដាហើយຝឹកຝົນចិត្តដិតព្រះជាម្ចាស់ក្រៅផ្លូវការជាបណ្ដាដែរចំណុចទី3ការចិត្តដិតជាមួយនឹងព្រះជាម្ចាស់ក្រៅផ្លូវការនោះគឺ ຝຶກຝົນមុនដំបូងប្រແປປັນຫາឲ្យទៅជាឱកាសចិត្តដិតនឹងប្រជាម្ចាស់ថាបញ្ហាដូចធម្មរបស់យើងមាន២ប្រភេទប្រភេទទី1គឺបញ្ហាຕົកលំបាកគឺនៅពេលណា ਲੋ កអ្នកជួបនឹងຕົកលំបាកសូមឲ្យលោកអ្នករៀនផ្លាស់ប្តូរការរឧស្សាហ៍ទាំមកជាការអធិដ្ឋានទួងបងនិងប្រជាម្ចាស់វិញហើយបញ្ហាប្រភេទទី2គឺជាបញ្ហានៃសក្តីល្បួង ដូចនេះការណារលោកអ្នកប្រជុំមុខទៅនឹងសក្តីលបួងពេលណាកុំបណ្ដោយទៅចាញ់ការលបួងតែឲ្យបែមុខនយោជជាមួយប្រជាម្ចាស់អំពីការប្រជុំនឹងសក្តីលបួងនោះវិញរឿងនេះយើងបានធ្លាប់ចែកចាយនៅមេរៀនមុនមុនរួចទៅហើយបើលោកអ្នកចេះប្រែបញ្ហាមុខស្វែងរកប្រជាម្ចាស់ហើយឲ្យឈានទៅខាងមុខមួយជំហានទៀតនោះគឺការតាំងចិត្តតំណងជាមួយប្រជាម្ចាស់ក្រៅផ្លូវការ ទោះបើគ្មានបញ្ហាដោយករណីខាងលើក៏មិនពិតពេលណាលោកអ្នកធ្វើដំណើរដោយជាមតូក្ដីលោកអ្នកអាចតំណាក់ទំនងជាមួយនឹងប្រជាម្ចាស់បានលោកអ្នកអាចរៀនសូត្រឲ្យតំណាក់ទំនងជាមួយប្រជាម្ចាស់ដោយពេលវេលាគ្រប់កលតិសៈទាំងអស់បានខ្ញុំសូមបញ្ជាក់ថាលោកអ្នកអាចហ្វឹកហ្វឺនចិត្តដិតប្រជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃបាននៅក្នុងព្រឹកគម្ពីយូហានខ្សែទី1ចម្ពោះ4ខ8 បកស្រាយថាប្រជាម្ចាស់ត្រង់ជាសក្តីស្រឡាញ់ត្រង់មានលក្ខណៈជាសហគមន៍កម្ពីយោហានចម្ពោះ15ខែ9បកស្រាយថាព្រះយេស៊ូវត្រង់ធ្វើដំណើរជីវិតជាសហគមន៍មួយឬក្រុមសកោសកាស្រឡាញ់សិះរបស់ត្រង់ដំណើរជីវិតជាសហគមន៍ជាមួយនឹងព្រះវិញ្ញាណប្រកបដឹកដីស្រឡាញ់ការអានវត្តមេរៀននេះព្រះយេស៊ូវបានដំណើរជីវិតជាសហគមន៍ ឬជាក្រុមជាមួយនឹងសិស្ស12នាក់របស់ព្រះត្រង់ជិត2000ឆ្នាំជាងមកហើយមេរៀននេះនៅតែមានតម្លៃសម្រាប់យើងរដាលឥឡូវជួអឱ្យយើងម្នាក់ៗត្រាប់តាមព្រះយេស៊ូវដោយដំណើរជីវិតជាសាកគមឬជាក្រុមកៅសាការបស់យើងដើម្បីយើងអាចឆ្លាញ់គ្នានៅក្នុងកៅសាការបស់យើងដូចព្រះយេស៊ូវឆ្លាញ់សិស្សរបស់ទ្រង់យ៉ាងដូចចឹងដែរតំណ្នាក់តំណងជាមួយនៅក្នុងកៅសាការបស់ខ្លួន នៅពេលប្រជុំកោសកានិងនៅពេលដែលក្រៅការប្រជុំកោសកាសក្តិស្រឡាញ់របស់ព្រះអង្គដែលមានសម្រាប់យើងយើងត្រូវតែសំដែងដោយការដែលឲ្យយើងចេះឲ្យពេលវេលាដូច្នេះជួយយើងឲ្យពេលវេលាជួយរួមកោសការបស់ក្រុមជំនុំដែលជិបេះដួងក្រុមជំនុំតាមព្រះគម្ពីរហេព្រើរចំពូក10ខ24 25បានបកស្រាយថាជួមកោសកាឲ្យឲ្យលึกទឹកចិត្តគ្នាដោយសក្តិស្រឡាញ់តា របៀបដំណើរជីវិតរបស់ព្រះយេស៊ូវដែលយើងត្រូវតែត្រាប់តាមប្រការទី1នោះគឺជាជីវិតចិត្តដិតជាមួយនឹងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃហើយទី2ចូលរួមក្រុមកៅសិកាដោយសក្តីស្ឡាញ់ហើយប្រការទី3ចុងក្រោយផ្សាយដំណឹងល្អដោយព្រះជាស្តានៃព្រះវិញ្ញាណនៅក្នុងសហគមន៍របស់ខ្លួននៅក្នុងព្រះគម្ពីរលោកាជំពូក4ខ2ហើយជំពូក14ខ18-19 បកស្រាយថាព្រះយេស៊ូវបានអធិដ្ឋានតមអាហារ40ថ្ងៃទ្រង់បាននៅក្នុងព្រះចេស្តានៃព្រះវិញ្ញាណហើយព្រះវិញ្ញាណបរិសុទ្ធនៅលើទ្រង់ហើយទ្រង់ក៏បាននាំដំណឹងល្អទៅដល់អ្នកក្រគឺជាអ្នកដែលមិនទាន់ជឿព្រះយេស៊ូវទ្រង់បានប្រោះមនុស្សចិត្តគគ្រិតខ្ទមទ្រង់បានបណ្ដេញខ្មោចចេញពីមនុស្សដែលខ្មោចចូលទ្រង់បានប្រោះអ្នកជំងឺឲ្យបានជាហើយទ្រង់បានបង្កើតសះជាច្រើនថែមទៀត ទោះបីជាព្រះយេស៊ូវបានចិតដិតជាមួយនឹងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃហើយក៏ដោយទ្រង់នៅតែຈັດពេលវេលាដបពិសេសសម្រាប់ចិតដិតជាមួយនឹងព្រះជាម្ចាស់ជាពិសេសគឺការបដោតទៅលើការអធិដ្ឋានជាមួយនឹងព្រះជាម្ចាស់ដល់ឡែកលទ្ធផលគឺទ្រង់បាននៅក្នុងព្រះចេស្តានៃព្រះវិញ្ញាណពេលដែលទ្រង់នៅក្នុងព្រះវិញ្ញាណនោះមានន័យថាព្រះវិញ្ញាណនៅលើទ្រង់ហើយទ្រង់ក៏ចែងទៅធ្វើពេសកកម្មដោយព្រះចេស្តានៃព្រះវិញ្ញាណដែរគឺទ្រង់បានធ្វើការងារ 5ប្រការមានប្រការទី1ផ្សាយដំណឹងល្អប្រការទី2គឺប្រុសមនុស្សដែលមានចិត្តខ្ទេចខ្ទាំឲ្យបានជាប្រការទី3បੰដិញខ្មោចហើយប្រការទី4ប្រោះអ្នកជំងឺនិងប្រការទី5បានបង្កើតសះយ៉ាងមានប្រសិទ្ធភាពការដែលយើងប្រៃចិត្តជឿលើព្រះយេស៊ូវព្រះវិញ្ញាណបាននៅក្នុងយើងរួចសាច់ទៅហើយតែការដែលយើងចេញទៅផ្សាយដំណឹងល្អដោយប្រជិះស្ឡៃនៃព្រះវិញ្ញាណនោះនៅក្នុងព្រះវិញ្ញាណពីព្រោះការដែលយើងនៅក្នុងព្រះវិញ្ញាណ ព្រលញានបាននៅលើយើងការនេះអ្នកខ្លះហៅថាការជ្រមុជដោយព្រះវិញ្ញាណឬការចាក់ប្រេងតាំងដោយព្រះវិញ្ញាណសម្នூសួរថាតើយើងនឹងទទួលការជ្រមុជដោយព្រះវិញ្ញាណឬការចាក់ប្រេងតាំងដោយព្រះវិញ្ញាណដោយរបៀបណាចម្លើយគឺដិសាសដែលយើងស្រេចក្លៀនហើយយើងចង់ទទួលពីព្រះអង្គដោយទូលអង្វរសូមព្រះជាម្ចាស់ចាក់ប្រេងតាំងឲ្យយើងដោយសារព្រះវិញ្ញាណដើម្បី យើងអាចផ្សាយដំណឹងល្អដោយព្រះជាស្តានៃព្រះវិញ្ញាណបានព្រះគម្ពីរលូកាជំពូក11ខ13បកស្រាយថាអ្នកអធិដ្ឋានទូលអង្វរដោយការជ្រមុជដោយព្រះវិញ្ញាណឬឲ្យព្រះវិញ្ញាណមកលើប្រជាម្ចាស់គឺអ្នកจักប្រពេញតាំងអ្នកនោះដោយព្រះវិញ្ញាណជាមិនខានឡើយគម្ពីរកិច្ចការជំពូក1ខ3និងជំពូក2ខ3បកស្រាយថាសិស្ស12នាក់បានអធិដ្ឋាន10ថ្ងៃ ហើយព្រះវិញ្ញាណបរិស័ទបានចុះមកលើពួកគេយ៉ាងពេលប្រកាសមែនព្រឹកកម្ពីងកិច្ចការចំពុក19ខ6បកស្រ័យថាលោកពូលដែលនៅក្នុងព្រះវិញ្ញាណឬព្រះវិញ្ញាណក៏បានចុះមកបានដាក់ដៃលើអ្នកដែលជឿនៅទីក្រុងអេភីសូមួយរំពេចនោះពួកគេក៏បាននិយាយភាសាចម្លែកអស្ចារខ្លះក៏ទីជាទំនាយទៀតផងព្រះវិញ្ញាណយឺមកលើអ្នកណាហើយអ្នកនោះនឹងប្រើអំណាចនៃប្រជិស្តានៃព្រះវិញ្ញាណ ដោយជាការនិយាយភាសាចម្លែកអស្ចារការកាត់ស្រាយនៃប្រាកមន្ទូលនឹងទីទុកជាដើមព្រះកម្ពីកូរិនថូសទី1ចំពូក14ខ4បកស្រាយថាការនិយាយភាសាចម្លែកអស្ចារបណ្ដាល់ឯអ្នកនោះមិនលូតលាស់ឡើងខាងឯប្រលឹងវិញ្ញាណរ៉ូមចំពូក8ខ26បកស្រាយថាការដែលយើងស្រែកឃ្លាននៅគោលប្រជាមជ្ឈះរហូតដល់អតិថានមិនចេញជាភាសារបស់ខ្លួនប្រញ្ញានអាចនាំអតិថានជាភាសាចម្លែកអស្ចារបាន គម្ពីរម៉ាកុសចំពូក15ខ18បកស្រាយថាការដែលយើងជិញទៅផ្សាយដំណឹងល្អបើមានអ្នកទៅទូជានៅឯណានឹងមានទីសម្គាល់នៃការអស្ចារ្យកាត់ឡើងគឺជាការបណ្តេញខ្មោចការនិយាយភាសាចម្លែកអស្ចារ្យហើយការប្រោសមនុស្សឲ្យបានជាពីជំងឺជាដើមសរុប Merit នេះមក Merit លឹកនេះបានបង្រៀនឲ្យយើងចេះដំណើរជីវិតដោយព្រីសុសូមឲ្យ Merit លឹកនេះលោកអ្នកអាចនឹងຝឹកហ្វឺនចិត្តដិតនឹងព្រះជាម្ចាស់24ម៉ោងក្នុងមួយថ្ងៃ ដោយត្រង់បានដោយក្តីស្រឡាញ់ហើយទទួលប្រជេសដាននៃព្រះវិញ្ញាណដើម្បីនឹងផ្សាយដំណឹងល្អនៅក្នុងជីវិតរបស់លោកអ្នកជាចុងក្រោយនេះខ្ញុំបាទសូមបញ្ចប់មេរៀននេះហើយនឹងសង្ឃឹមជួបគ្នានៅមេរៀនវគ្គក្រោយទៀត